ចែកទេសថ្លង់គោនៅបរទេសសាភ្នំពេញមានអេបបតតំរីចំណេញគ្រប់ប្រភេទពិសេសលើស្ទួយផលិតផលខ្មែរចារកាថ្លង់គោរបស់កសិដ្ឋានចំគោមកឡាយនេះគឺគាត់តែងតែធ្វើរបងជាជួនអញ្ចឹងចាដើម្បីឲ្យគោមកក្បាលក្បាលហ្នឹងគឺដើរចូលទៅងាយស្រួលថ្លង់ចាហើយត្រូវមានឈើពីរបីដើមដូចយើងឃើញអញ្ចឹងគឺដើម្បីខណ្ឌចែកគោពីមួយក្បាលទៅមួយក្បាល ចាឥឡូវបរោះម្នាក់ហ្នឹងគឺគាត់កំពុងតែស្រែឲ្យគោចូលដើរតាមកន្លងតែចៃដន្យអីវាកំពុងតែស៊ីស្មៅចាអញ្ចឹងគាត់កំពុងរកវិធីបំបែកចាឲ្យគោដើរចូលចាតែគោផ្អើវិញចាផ្អើវិញដោយសារវានៅផ្ដុំគ្នាចាចាអញ្ចឹងចាំមើលយើងនឹងមើលវីដេអូយឺតៗចាឃើញហ្នឹងល្បងចាសឹងតែដួលលំចា ខ្សាកូនឹងផ្អើចាចាខ្ញុំសូមបញ្ជាក់ដែរថាអឺអេបសាភ្នំពេញក៏មានលក់អញ្ជើញថ្លង់គោបែបនេះដែរចាអឺទំហំគឺ1ម៉ែត្រគុណ2ម៉ែត្រចាមានស្តុកច្រើនចាលក់ដាច់ខ្លាំងចាហើយតនីគុណភាពសាច់ដាច់អញ្ជើញលេខ1តែម្ដងចាចំពោះម៉ូទ័រមើលលេខវិញគឺស្រីខ្ពស់ជាងនៅក្នុងវីដេអូលើទៀតចា កំងភ្លៀមបានភ្លៀមតែម្ដងចាហើយតម្លៃវិញក៏ធូរថ្លៃដែរចាបាទកំណត់សម្គាល់នៅក្នុងអាចច្បាស់នៅក្នុងវីដេអូហ្នឹងសាច់អញ្ជើញគឺមានតែថាសដែរគេចាអញ្ចឹងអត់មានលបងឯងបងបងកំយល់ច្រឡំណាចំពោះលបងហ្នឹងគឺគាត់ធ្វើបន្ថែមខ្លួនឯងគ្រាន់តែអបទេអញ្ចឹងមិនអាចឲ្យផ្សារភ្ជាប់ជាមួយនឹងសាច់អញ្ជើញណាចាឥឡូវគាត់ចាគោពី ក្បាលហ្នឹងកំពុងតែដើរសម្ដៅមកអញ្ជើញហើយអញ្ចឹងគាត់ត្រូវស្រីចាស្រីគោសិនចាចាអញ្ចឹងមកក្បាលបានចាឡើងចាបានរៀបឡើងហើយចាអញ្ចឹងគាត់មើលក្លោផ្លែតចាលោក motor có tu khmai nó lơ bố cố bông bông khơi nhé cha chứ mình đang motor tơ bông nhóm cứ thông vỏ sò cha cha lại bác thủy ấy cô tránh cha cha hay quạt ở bình nhập mà cọt lấy cái lỗ cô cha chẳng còn đọ sống đáy còn cọt sân cha hay còn cọt ối còn bẹt sống đáy còn đằng phơ cha chân và to tiết cha xem nhập cả thằng cô khói khói nhé cha hay จำปูกสายสายเพลิงได้ต่อปีจริงมาหมดเตอร์บอกยังนั่นคือแวงจ่าแวงเฉินจริงนั่งชิงง่ายจังบับแมทกับบ้านนะอุปถัมภ์ดาวินาสโตเซ็นเตอร์มีมันดอมดาจำเนียงกสิกรรมหนังลวดซ่อมแปรกสิกรรมครบประเภท